អានេះផ្លែពោតប្រាំងយើងបងប្អូនអានក្រៀមអានេះត្រកួនខ្ញុំបេះមកពីចំការខ្ញុំអំបញ្ញមិញហ្នឹងម្នាក់ដែលទៅប្រហុកនេះស្ងាញ់ខ្ញុំព្រោះដោយសារតើយើងដាក់ដូងផងហើយជាមួយក្តាមទៀតយើឆ្ងាញ់តែម្ដងបើតើយើងអាចដាក់សាច់ជ្រូកមែនប៉ុន្តែយើងដាក់ដូងជាមួយនឹងក្តាមគឺឆ្ងាញ់ហើយផ្លែពោតបារាំងនេះអញ្ចឹងគឺឈ្ងុយឆ្ងាញ់តែម្ដងនេះអ
ណានឹងធៀបក្តាមបងប្អូនមើលផ្លែចេកផ្លែចេកចាស់ឆ្ងាញ